អាសួស្តីបងប្អូនអស់ហើយនេះមេឃលលឹមហើយអត់បានចេញទៅណាទេអើយហាតរោដកទឹកតែចាំតិចទៀតចាំមើលមេឃវារៀងសិនលឹមហើយគោកំតុនបានយកទៅចង់ហើយគោនោះគោជាជ្រុលឯណាអីគោយើងដាច់ស្មៅហើយនេះអើយមេឃយកលឹមហើយស្មៅក៏បានជ្រុតទុកហើយជ្រុតពីសមវិញស៊ីអស់បាត់ហើយហើយថ្ងៃនេះមេឃលឹមអញ្ចឹងទៅជ្រុតតែមិនអញ្ចឹងគោ4ក្បាលមួយថ្ងៃស៊ីអស់មកត្រង់កយន់ជ្រុតជ្រុតមកត្រង់កយន់ដាក់បានតែមួយថ្ងៃឯងនេះត្រង់បានត្រង់មិនត្រង់ទាតែពងទាប្រមូលអស់ហើយព្រឹកមិញហើយជាពងមិន4 5គ្រាប់ដែរទារត់ទៅណាហ្នឹងអត់ឃើញទានោះទីអូយនេះជុំវិញទាខ្ញុំជរុកដាក់ស្រូវមកដល់ជាកាយមកទាំងមេឃឥឡូវនេះមករកមើលផ្សិតហ្នឹងនេះទេសភាពទេសភាពនៅនឹងជាកានេះទុកសម្រាប់ចងគូអ៊ីនត្រូមើលផ្សិតនេះហើយចកាមួយទៀតហ្នឹងនេះចកានេះដាំស្មៅទុកដាំស្មៅឲ្យគោ
ចូលប្លោះណានេះស្មៅគូដាំតែជ្រូតអស់វាមិនទិនលឹះវិញអីអឺទឹកភាពនៅជាការនេះច្បាំងបានទុកសម្រាប់ឲ្យគូយើងហើយគេរមើលផ្សិតសិនអុយសត្វតែរមរះអត់មាននេះថ្ងៃមុនបានលកប៉េថ្ងៃនេះអត់ឃើញមានចុះសង្ស័យតែមេដកអស់អូនឯងមែនទេអត់មានរីកផងបែកពងលឹមនេះណាអើយអញ្ជើញមើលតសក់អូយអស់ផ្លែហើយយល់ស្រ័យ